ផលិតផលខ្មែរកាន់តែច្រើនឡើងត្រូវបានទទួលស្គាល់និងគាំទ្រជាខ្លាំងពីភ្ញៀវជាតិនិងបរទេសជាច្រើនដោយមានការគាំទ្រនិងលើកទឹកចិត្តពីរាជរដ្ឋាភិបាលកម្ពុជារហូតមកដល់បច្ចុប្បន្ននេះសង្កេតឃើញថាផលិតផលក្នុងស្រុកជាច្រើនមុខទំនិញទទួលបានការគាំទ្រជាខ្លាំងពីសំណាក់មហាជនទូទៅនិងពីភ្ញៀវជនជាតិបរទេសក្រៅពីនេះក៏បានមើលឃើញទៀតផលិតផលខ្មែរទាំងនោះបាននឹងកំពុងបោះជំហានក្នុងការតាំងបង្ហាញលក់ក្នុងម៉ាតនិងផ្សារទំនើបនានាលោកស្រីហៅសុគន្ធាម្ចាស់អាជីវកម្មគន្ធាអង្គរធម្មជាតិក្នុងបទសម្ភាសជាមួយសារព័ត៌មានបានលើកឡើងថាគិតក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះផលិតផលរបស់ខ្មែរស្ទើរតែគ្រប់វិស័យគឺមានការគាំទ្រនិងចាប់អារម្មណ៍ច្រើនពីភ្ញៀវជាតិនិងបរទេសដោយសារការយល់ដឹងក្នុងការផលិតផលដែលដោតលើគុណភាពនិងស្តង់ដារជាពិសេសទទួលបានការណែនាំនិងគាំទ្រនានាពីមន្ត្រីជំនាញរបស់រាជរដ្ឋាភិបាលទើបធ្វើឲ្យផលិតផលខ្មែរកាន់តែមានទីផ្សារច្រើនជាងមុនអ្នកស្រីសុគន្ធាបានលើកឡើងជាមួយស្នាមញញឹមទៀតថាអ្នកស្រីពិតជារំភើបនិងសប្បាយចិត្តណាស់ពេលដែលផលិតផលជាតិមានការគាំទ្រជាហូរហែបែបនេះនិងសំណូមពរបន្ថែមថាសូមឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់បន្តជួយគាំទ្រផលិតផលក្នុងស្រុកឲ្យបានច្រើនជាងផលិតផលដែលនាំចូលដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ផលិតករនិងជួយលើកស្ទួយកុំឲ្យប្រជាជនចំណាក់ស្រុកជាដើមស្រដៀងគ្នាខាងលើនេះដែរលោកឈុនវិរៈម្ចាស់សហគ្រាស VT Cambodia ដែលផលិតជ្រុញប្រណិតខ្មែរម៉ៃសាក់និងចេញពីដៃសុទ្ធ 100% បានឲ្យដឹងដែរថាក្រោយបើកដំណើរការអស់រយៈពេលប្រមាណ23ឆ្នាំមកនេះកត្តាដែលនាំឲ្យឈរជើងមកដល់បច្ចុប្បន្នគឺដោយសារការគាំទ្រជាហូរហែពីសំណាក់ប្រជាជនកម្ពុជាសំណាក់ប្រជាជនក្នុងស្រុកលោកក៏បានឲ្យដឹងទៀតថាសប្តាហ៍ថ្ងៃនេះផលិតផលរបស់លោកក្រៅពីដាក់លក់នៅក្នុងហាងក៏មានដាក់លក់បន្ថែមទៀតនៅបណ្ដាផ្សារទំនើបដូចជាផ្សារអ៊ីអននិងផ្សារម៉ាក្រូជាដើមលោកវរៈបានបន្ថែមថាផលិតផលទាំងអស់ដែលផលិតចេញពីសហគ្រាសរបស់លោកគឺទទួលបានការចាប់អារម្មណ៍ច្រើនពីសំណាក់ភ្ញៀវជាតិនិងបរទេសថែមទាំងលក់ដាច់ជាច្រើនផងដែរទោះបីជាការចំណេញតិចប៉ុន្តែការគាំទ្រមានច្រើនជាបន្តបន្ទាប់ដែលនេះជាកម្លាំងចិត្តដ៏ធំធេងពីអតិថិជនគ្រប់មជ្ឈដ្ឋានជាមួយគ្នានេះលោកក៏បានអំពាវនាវប្រជាពលរដ្ឋទាំងអស់ឲ្យបន្តជួយគាំទ្រផលិតផលខ្មែរកាន់តែច្រើនថែមទៀតមិនថាផលិតផលរបស់លោកក៏ដូចជាក្រុមហ៊ុនសហគ្រាសដទៃទៀតដើម្បីជួយបង្កើតការងារជូនពលរដ្ឋខ្មែរក៏ដូចជាជំរុញសេដ្ឋកិច្ចឲ្យរីកចម្រើនទៅមុខទាំងអស់គ្នាដោយមានការគាំទ្រពីក្រសួងពាណិជ្ជកម្មក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងសុខាភិបាលសហគមន៍ពាណិជ្ជកម្មកម្ពុជានិងសមាគមជាច្រើនផ្សេងទៀតក្រុមហ៊ុនបានរៀបចំពិព័រណ៍ពាណិជ្ជកម្មអន្តរជាតិស្ដីពីកសិកម្មសត្វចិញ្ចឹមវារីវប្បកម្មសម្រាប់ឱសថមន្ទីរពិសោធន៍ឧបករណ៍វេជ្ជសាស្ត្រអាហារភេសជ្ជៈនិងឧស្សាហកម្មសត្វចិញ្ចឹមរយៈពេល3ថ្ងៃនៅប្រទេសកម្ពុជាចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែសីហាឆ្នាំ2024ដោយមានអ្នកជំនួញនិងអ្នករកស៊ីវិស័យកសិកម្មមកពី13ប្រទេសដូចជាប៉ូឡូញសិង្ហបុរីតៃវ៉ាន់និងវៀតណាមជាដើមដើម្បីអភិវឌ្ឍជំនួញនិងភ្ជាប់ទំនាក់ទំនងទៅកាន់ទីផ្សារអន្តរជាតិព្រមទាំងបង្ហាញសក្តានុពលអភិវឌ្ឍវិស័យកសិកម្មនិងជលផលកម្ពុជា។